បាទសូមអញ្ជើញញ៉ាំបាយទាំងអស់គ្នាបងបងបងប្អូនអត់និយាយលេងមកបងស្រីមកអញ្ជើញទីព្រមមកហូបគ្នាយើងធ្វើច្រើនណាគឺសម្រាប់ទាំងតួសម្រាប់ទាំងទេសនិកជនគឺបានហូបទាំងអស់គ្នាគឺយើងមានចានជួយើងមានចានជួហ្នឹងយើងដូចមួយចានម្នាក់មួយចានអ្នកគ្រូមកជ្រុកពីព្រោះខំមកលុបខំមកជួមើលអស់កម្លាំងអញ្ចឹងគឺហូបបាយអស់គ្នាបាទសូមអញ្ជើញមកបងនិយាយញ៉ាំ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 លេងទេបាទតោះចូលរួមហូបបាយទាំងអស់គ្នាបាទគឺមកហូបច្រើនណាបាទហូបបាយគ្រប់ត្រែគឺជាតួលោកម៉ាកូម៉ាកូហើយគាត់គឺជាតួលោកលឹកលិចបាទគឺគាត់ដែលតួជារ៉ាប់រ៉ាក់គឺឈ្មោះដានីបាទហើយនេះតួឯងនេះ